ហើយអង្គុយសុកនឹងមានបងម្នាក់ហ្នឹងយកម៉ូតូអាស្រួលមើលយកមកចូលកន្លែងខ្ញុំហើយប្រាប់ថាបងម៉ូតូខ្សោយបងហើយខ្ញុំក៏អត់ចាំយូរជិះសាក់រុយហើយគាត់មានអារម្មណ៍ថាអឺអែនេះដល់ខ្ទេចដល់សិតដី OK ដោះមកសិតដីមែន OK អញ្ចឹងបានថាយើងស្បុកអែជាពិសេសម៉ូតូ auto ហ្មងថា Summer Beat Scoopy អីត្រូវអាសាឆែកមើលបន្តិចបើអត់ឆែកមើលទេស្បៃរីម៉ូតូហ្នឹងអញ្ចឹង OK យើងដូរ air ថ្មីហើយវាអែមហើយវានៅអីមួយទៀត OK យើងថាបញ្ឆេះមើលយើងអីទៅជាអីទេនេះឮដល់ OK បន្ទាប់មកយើងក៏បានឆែកក្លុបខ្សែពៀនហើយយើងក៏ឃើញថាវាពិតជារោគរាក់ខ្លាំងមែនទែនអានេះមិនមែនចូលលក្ខណៈនេះណាការឡប់ខ្ទេចតែម្ដង OK ជាពិសេសគឺកន្លែងឡតហ្នឹងឡតចានខាងមុខហ្នឹងឡាលងភ្លក់ OK ហើយយើងអត់ចាំយូរទេយើងក៏ធ្វើការជូតសម្អាតវាហើយបាទខាងក្រោយនេះវិញនេះលាបប្រេងយកប្រេងខ្មៅមកលាបអូយដល់កអីអត់នឹងគិតអីនេះគេអត់មានត្រូវលាបអីយ៉ាកន្លែងក្រោយហ្នឹងតែខ្ញុំដោះមកខ្ញុំឃើញសិតលាបសិតប្រេងចេះខ្ញុំកាំងមកដល់គេវាមើលដីកន្លែងនេះវិញដីដល់កអូយគ្រាន់តែជាតិបានលុយខាប់ហ្មង OK ខ្ញុំក៏ចាំយូរទេទៅទាញម៉ូទ័រយកមកណាម៉ូទ័រយើង OK នេះម៉ូទ័រយើងចាប់ផ្ដើមទាញមកទឹកទិញមកថ្មីថ្មីនេះប្រម៉ូទម៉ូទ័រមួយចាស់ម៉ូទ័រឃើញsponsor ឲ្យអែមដល់គេតែការបើកមកយើងបាញ់យកតែម្ដងទៅហើយវាគឺជាទឹករបស់យើង OK ហើយជាងគេផ្សេងផ្សេងបាញ់ទៅអង្គុយអីឈរដើរខ្ញុំអង្គុយបាញ់ទៅមកកន្លែងហ្នឹងអែមដែរហ្នឹងហើយដីវាជាខ្លាំងមែនទែនបាញ់មិនមែនបាញ់លំទេបាញ់ឡើងយូរតែមុំតែចេញដីចេញអីហើយមួយមួយយកទៅត្រូវការសម្អាតខ្សែទៀនគេ OK មកកន្លែងជាងបោមកមានសេវាកម្មលាងផ្ទះខាងខ្សែពៀនអញ្ចឹងណា OK លាងឲ្យបាញ់សម្អាតមួយអែមកតែម្ដង OK អត់និយាយច្រើនទេបាញ់យកបាញ់យកឲ្យអស់ទឹកកុំឲ្យវាមានជាតិទឹកជាតិសំណើម OK យើងដាក់ការដាក់ខ្សែពៀនថ្មីមកចានឃ្លីអាថ្មីមួយឈុតមកដាក់ជូរមួកខ្ចៅមកគេលឺសលេងលុយតិចតិចនេះបានលុយចាយទៀតអីបាញ់ទៅភ្លឹបភ្លឹបចឹង OK OK អូយដល់កជាងបងនេះខ្ញុំដាច់បាយដាច់ទឹកខ្ញុំបានស៊ីបាយស៊ីអីទេ OK យើងធ្វើការចាប់ចូលរួចហើយយើងធ្វើតេស្តវាបន្តិចតែធ្វើតេស្តចឹងកុំមូហ្គាខ្លាំងពេកគ្រាន់តែក្រងទីបន្តិចបន្តិចទៅបានទេ OK យើងធ្វើការចាប់ខ្ចៅចូលខ្ចៅចូលសល់តែប្រហែលខ្ចៅទៀតលន់ស្លេងលុយ OK សល់ខ្ចៅក្រុមទៀតបានរួច OK OK មើលមូរាងមូ5មើលវាអែមប៉ុណ្ណាស្ងាត់ឆឹងហ្មងនេះហើយនេះគឺជាម្ចាស់ម៉ូតូនេះ គេមកពីណាវិញគេគេមកពីណា ដល់ក OK ហេ។